Spooky, scary skeletons and shivers down your spine. Shrieking skulls will shock your soul and seal your doom tonight. យកយកមកកន្លែងមួយទៀតណាយកបខយនេះតែយ៉ាងមកយកយកលាក់ខយយកនេះយកយកយកណាហើយវាមានអត់តន់ចាប់ទេណាអត់តន់ចាប់ទេបងចាំតែហ្វិកហើយបងតាចាំរងវាយសក់ហើយចាំអេចាំរ៉ាវៀងជូបាយយ៉ាងនេះមិនដេកក៏ទេទីចិត្តទៅខលហើយនឹងនឹងទៀតមកចាក់មកនឹងហ្វេកយកនេះទៅជួយចំការនេះក៏ទេបាន